ឆ្នាំនេះគឺគម្រប់ខួប3ឆ្នាំនៃការដាក់បញ្ចូលល្ខោនខោជាសម្បត្តិបេតិកភណ្ឌអរូបីនៃមនុស្សជាតិបារាប់ចាប់ពីថ្ងៃ28ខែវិច្ឆិកាឆ្នាំ2018ថ្មីនេះមានเพจមួយបានផុសវែកញែកពីសម្លៀកបំពាក់របស់ Miss Universe Cambodia ឆ្នាំ2021ដោយនាងបានយកឈុតល្ខោនខោទៅបង្ហាញលើឆាកអន្តរជាតិថានោះគឺជាឈុតដែលខ្មែរកូពីពីល្ខោនខូនរបស់ថៃទៅវិញបាទឈុត daily routine នេះគឺសម្រាប់អ្នកដែលមានបញ្ហាស្នាមខ្មៅស្នាមក្រហមហើយក៏មានមុនផងដែរមិនមែនមានតែស្នាមទេណានៅពេលយប់ផ្ដើមពីការលាងមុខជាមួយនឹងសាប៊ូ salicylic acid ហើយក៏បន្តប្រើប្រាស់វីតាមីន A ឬក៏គេហៅថា retinol serum នឹងឯងហើយក៏ចូលគេងទៅពេលព្រឹកឡើងលាងជាមួយនឹងសាប៊ូដដែលហ្នឹងបន្តជាមួយនឹងការប្រើប្រាស់វីតាមីន C serum ហើយនឹងបញ្ចប់ដោយការប្រើប្រាស់ sunscreen Centella asiatica បើយើងអត់ប្រើប្រាស់លេការពារកម្ដៅថ្ងៃទេវីតាមីន C នឹងបាត់បង់គុណភាពរបស់វាកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018គណៈកម្មការអន្តររដ្ឋាភិបាលនៃអង្គការ UNESCO បានអនុម័តសម្រាប់យល់ព្រមចុះល្ខោនខោវត្តស្វាយអណ្ដែតនៃព្រះរាជាណាចក្រកម្ពុជាចូលក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅក្នុងទីក្រុងពុកលវីសាធារណរដ្ឋម៉ូរីសដែលមកទល់ពេលបច្ចុប្បន្ននេះគឺមានរយៈកាល3ឆ្នាំទៅហើយដែលបានបង្ហាញពីភាពអស្ចារ្យនៃវប្បធម៌របស់កម្ពុជាក្រោយមកទៀតល្ខោនខោនេះត្រូវបានពិភពលោកទទួលស្គាល់យ៉ាងទូលំទូលាយធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាមានអារម្មណ៍រីករាយជាខ្លាំងហើយវាក៏ជាមោទនភាពដ៏ធំធេងដែលល្ខោនខោវត្តស្វាយអណ្ដែតរបស់ជាតិយើងបានរួមចំណែកធ្វើឲ្យកេរ្តិ៍ឈ្មោះរបស់ប្រទេសជាតិនៃប្រជាណាចក្រកម្ពុជាល្បីរន្ទឺលើឆាកអន្តរជាតិយ៉ាងណាមិញថ្មីនេះមានផ្ទុះការរិះគន់ជាខ្លាំងក្រោយเพจមួយរបស់ថៃបានថោះថាបវរកញ្ញាកម្ពុជាយកឈុតក្រោមអាណានិគមសៀមស្លៀកកាលពីពេលថ្មីកន្លងទៅនេះមហាជននិងជាពិសេសប្រិយមិត្តដែលជាអ្នកនិយមលេងបណ្ដាញ Facebook ជាដើមបានផ្ទុះការភ្ញាក់ផ្អើលនិងផ្ទុះការរិះគន់យ៉ាងខ្លាំងក្រោយពេលមានគេហទំព័រមួយឈ្មោះថា Asian មងថៃឬក៏ប្រែមកជាខេមរៈភាសាវិញអានថាអាស៊ានមើលទៅថៃបានបង្ហោះសារមួយឃ្លាដ៏វែងអន្លាយរាយរាប់ពីរឿងរ៉ាវទាក់ទងជាមួយនឹងឈុតតំណាងជាតិរបស់បវរកញ្ញាកម្ពុជារហូតផ្ទុះការជជែកដេញដោតទាក់ទងជាមួយនឹងរឿងនេះពាសពេញបណ្ដាញសង្គមផ្ទាល់តែម្ដងជាក់ស្ដែងនៅក្នុងសាររបស់គេហទំព័រដែលមានទំនោរបែបថៃនិយមនោះបានសរសេររៀបរាប់យ៉ាងដូចនេះថាឈុតតំណាងជាតិ Miss Universe Cambodia ឆ្នាំ2021បវរកញ្ញាមិនខុសទេប៉ុន្តែ National Director Miss Universe Cambodia យ៉ាប់ណាស់គ្រាន់តែបញ្ជូនបវរកញ្ញាប៉ុន្មានឆ្នាំសោះបង្កើតបញ្ហាភ្លាមបញ្ឆេះចំនួនរវាងជាតិសាសន៍ព្រោះនេះជាសម្លៀកបំពាក់ជាតិដែលកម្ពុជាមានល្ខោនខោឬក៏ល្ខោនខោមិនខុសទេប៉ុន្តែនេះជាតំណាងប្រទេសដើម្បីឲ្យពិភពលោកបានដឹងប៉ុន្តែនេះមិនមែនកម្ពុជាពិតទេគឺអាណានិគមសៀមកុំមើលវាជាវប្បធម៌រួមព្រោះគេមិនទទួលយកគេមើលឃើញថានេះគឺជាឯកសារដើមដែលថៃចម្លងមកទៀតបើនិយាយថាវប្បធម៌រួមតើដើមកំណើតនៅឯណាអង្គរវត្តសៀមរាបសិលាចារឹកនៅលើជញ្ជាំងបាននិយាយថាតើគាត់ស្លៀកពាក់សម្លៀកបំពាក់ពណ៌អ្វីឆដាយ៉ោមឡែមមកពីណាវប្បធម៌ទូទៅដែលត្រូវបានអះអាងពីអតីតកាលអ្នកមិនបាច់សួរទៅវិញទេថាតើអ្វីទៅជាថៃពិតចង់ឃើញរបស់ពិតត្រូវឆ្លងកាត់ទៅកោះ Sentinel ក្នុងសមុទ្រអាដាមែនហើយនេះមិនមែនជាលើកទី1ទេដែលគេហទំព័រ Facebook មួយនេះនិយាយពីភាពមិនពិតនៃប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាប៉ុន្តែញឹកញាប់មែនទែនដែលគេឃើញទំព័រ Facebook អាស៊ានម៉ងថៃនេះតែងតែបង្ហោះរូបភាពតាក់ទងជាមួយនឹងព័ត៌មាននៃវប្បធម៌ខ្មែរដោយជារឿយតែងតែចោទថាកម្ពុជាជាអ្នកចម្លងថៃទៅវិញអ្វីដែលពួកយើងទាំងអស់គ្នាត្រូវចងចាំនោះគឺល្ខោនខោវត្តស្វាយអណ្ដែតគឺជាទម្រង់សិល្បៈល្ខោនខោរបស់ខ្មែរដ៏ល្អឯកដែលត្រូវបានចុះទៅក្នុងបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018នាទីក្រុងពុកលវីសាធារណរដ្ឋម៉ូរីស
បាទកន្លងមកគឺเพจនេះតែងតែផតឌៀមដាមបាទហើយឆ្លើយតបបដិសេធពីការកូពីចម្លងរបស់ថៃតាក់ទងជាមួយនឹងវប្បធម៌របស់ខ្មែរអញ្ចឹងទៅហើយពួកយើងតែងតែឃើញពីការផ្ទុះមតិតតាំងគ្នាបាទកន្លងមកគឺតាក់ទងជាមួយនឹងតាំងពីប្រាសាទអង្គរវត្តទី2ដែលគេព្យាយាមសាងសង់នៅខេត្តបុរីរាមជាមួយនឹងក្រុងប្រាសាទមួយដែលលេចឡើងនៅក្នុងបទចម្រៀងរបស់តារាចម្រៀង K-pop ដ៏ល្បីឈ្មោះថា Lisa ហ្នឹងគឺតាក់ទងជាមួយនឹងប្រាសាទភ្នំរុងដែលជាអតីតប្រាសាទរបស់ខ្មែររបស់យើងហ្នឹងក៏ផ្ទុះរឿងរ៉ាវចម្រូងចម្រាសតាមបណ្ដាញសង្គមម្ដងហើយដែរហើយឥឡូវហ្នឹងគឺធ្លាក់មកដល់ឈុត Miss Universe របស់កម្ពុជាហ្នឹងដែលយកទៅប្រឡងទៀតហើយនិយាយរួមប្រទេសមួយហ្នឹងគឺអត់ចេះចប់អត់ចេះហើយជាមួយយើងសោះហើយដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់តោះយើងចំណាយពេលបន្តិចទៅមកស្ដាប់ពីប្រវត្តិរបស់ល្ខោនខោវត្តស្វាយអណ្ដែតទាំងអស់គ្នាល្ខោនខោមរតករស់នៃសហគមន៍ស្វាយអណ្ដែតល្ខោនខោគឺជាល្ខោនមួយបែបដែលអ្នករាំត្រូវពាក់មុខខ្មុកសម្ដែងប៉ុន្តែនៅវត្តស្វាយអណ្ដែតតួអង្គព្រះរាមនិងព្រះលក្សណ៍មិនពាក់មុខខ្មុកទេអ្នកសម្ដែងសុទ្ធតែជាមនុស្សប្រុសហើយរឿងដែលយកមកសម្ដែងមានតែរឿងរាមកេរ្តិ៍មួយមុខតែប៉ុណ្ណោះល្ខោននេះកំដរដោយភ្លេងពិណពាទ្យដោយមានអ្នកពោរៀបរាប់អំពីដំណើររឿងហើយតួអង្គធ្វើកាយវិការតាមសម្ដីអ្នកពោនោះការពោនេះហើយដែលជួយឲ្យទស្សនិកជនយល់ពីសាច់រឿងហេតុនេះជាទូទៅអ្នកពោមានតួនាទីសំខាន់ណាស់នៅក្នុងវង់ល្ខោនត្បិតជាអ្នកដែលចេះចាំសាច់រឿងរាមកេរ្តិ៍ច្រើនវែងឆ្ងាយជាងគេម្ល៉េះហើយអ្នកពោនោះច្រើនតែជាអ្នកដឹកនាំរឿងនិងជាអ្នកកាត់កងឆាកនេះឆាកនោះតម្រូវទៅតាមពេលវេលាទៀតផងសម្លៀកបំពាក់និងគ្រឿងអលង្ការប្រើនៅក្នុងល្ខោនខោមានភាពប្រណិតពុំចាញ់ល្ខោនព្រះរាជទ្រព្យនោះឡើយមិនថាជាល្ខោនរបស់ព្រះរាជវាំងក្រុមល្ខោនអាជីពឬក៏អ្នកស្រែចម្ការនោះទេកាយវិការនិងក្បាច់មួយចំនួននៅក្នុងល្ខោនខោស្រដៀងទៅនឹងរបាំបុរាណតែក្បាច់ទាំងអស់នោះរហ័សរហួននិងស្វាហាប់ជាងត្បិតប្រហែលដោយសារតែតួអង្គសម្ដែងគឺជាបុរសតួអង្គសំខាន់នៅក្នុងល្ខោនខោមាន4គឺតួនាយរោងឬក៏តួប្រុសតួនាងឬក៏តួស្រីតួយក្សហើយនិងតួស្វាអ្នកស្រាវជ្រាវខ្លះយល់ថាល្ខោនខោមានដើមកំណើតពីល្ខោនភានីឬក៏ភានីជាប្រភេទល្ខោនម្យ៉ាងដែលសម្ដែងដោយមានអ្នកពោពីដំណើររឿងផងដែរល្ខោននេះឃើញមានតាំងពីសម័យអង្គរសតវត្សទី9ដល់សតវត្សទី14មកម្លេះមុនទសវត្ស1960ពោគឺមុនពេលបង្កើតសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈក្រុមល្ខោនខោសំខាន់ឃើញមាននៅតែបាត់ដំបងនិងវត្តស្វាយអណ្ដែតខេត្តកណ្ដាលតែប៉ុណ្ណោះប៉ុន្តែទោះបីជាមានក្រុមនៅសេសសល់កន្លែងផ្សេងទៀតក៏ដោយល្ខោនខោនៅវត្តស្វាយអណ្ដែតមានលក្ខណៈពិសេសប្លែកពីគេគោលបំណងសំខាន់នៃការសម្ដែងនេះពុំមែនត្រឹមតែសម្រាប់កំសាន្តសប្បាយប៉ុណ្ណោះទេគឺដើម្បីបន់ស្រន់ដល់អ្នកតាដែលបានថែរក្សាភូមិស្រុកនិងប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍វត្តស្វាយអណ្ដែតនេះឯងបើសង្កេតមើលឲ្យជ្រៅការសម្ដែងល្ខោននេះមានន័យជ្រាលជ្រៅណាស់សម្រាប់សហគមន៍ដែលប្រកបរបរទទួលទានដោយពឹងលើធម្មជាតិពោលគឺសម្ដែងនោះក្នុងន័យកិច្ចពិធីនិងជំនឿមុតមមណាស់កង្វល់ធំរបស់អ្នកស្រែចម្ការគឺទឹកភ្លៀងដោយយើងដឹងស្រាប់ហើយហេតុនេះការសម្ដែងល្ខោនខោរបស់អ្នកស្រុកស្វាយអណ្ដែតតែងតែធ្វើឡើងដើម្បីបួងសួងសុំសេចក្តីសុខភាពចម្រុងចម្រើនបណ្ដេញឧបទ្រពចង្រៃហើយពិសេសនោះគឺសុំទឹកភ្លៀងនិងភោគផលបរិបូរណ៍សម្រាប់រដូវដាំដុះខាងមុខវត្តស្វាយអណ្ដែតស្ថិតនៅត្រើយខាងកើតនៃទន្លេមេគង្គចម្ងាយប្រមាណ10គីឡូម៉ែត្រពីរាជធានីភ្នំពេញដែលមានភូមិ2ជាចំណុះគឺភូមិតាស្គរឃុំសារិកាកែវនិងភូមិពីមតាឯកឃុំពីមអុកញ៉ាអុងស្រុកលវីអែមខេត្តកណ្ដាលវត្តនេះពុំត្រឹមតែជាទីអារាមសម្រាប់គោរពបូជាប៉ុណ្ណោះទេតែគឺជាអាវាសនៃល្ខោនខោផងដែរក្រុមល្ខោនខោវត្តស្វាយអណ្ដែតធ្លាប់មានកេរ្តិ៍ឈ្មោះក្រាន់បើដែរទើបត្រូវព្រះបរមរាជវាំងហៅឲ្យមកចូលរួមសម្ដែងនៅក្នុងព្រះរាជពិធីបុណ្យតាំងតុកដែលប្រារព្ធតាំងពីនៅក្នុងរាជការព្រះបាទនរោត្តមឆ្នាំ1860ដល់ឆ្នាំ1904
រហូតមកដល់សម័យសង្គមរាស្ត្រនិយមដែលមានព្រះបាទនរោត្តមសីហនុព្រះបរមរតនកោដ្ឋជាព្រះប្រមុខរដ្ឋមិនត្រឹមតែប៉ុណ្ណោះនៅក្នុងទសវត្សរ៍ឆ្នាំ1940ដោយតូតឃើញពីភាពប៉ិនប្រសប់របស់តួអង្គស្វានៅក្នុងក្រុមល្ខោនខោវត្តស្វាអណ្ដែតនេះសម្ដេចព្រះមហាក្សត្រីយ៉ានីជាព្រះមាតាបានត្រាស់ហៅតួអង្គស្វារបស់ក្រុមល្ខោននេះឲ្យមករាំជាតួស្វានៅក្នុងក្រុមល្ខោនព្រះរាជទ្រព្យផងដែរហេតុនេះឯងទើបបានជាមានតួអង្គស្វាប្រុសរាំនៅក្នុងក្រុមល្ខោនព្រះរាជទ្រព្យដល់ពេលសប្តាហ៍ថ្ងៃនេះក្រៅពីនេះក្រុមវត្តស្វាអណ្ដែតក៏នៅមានសម្ដែងនៅក្នុងពិធីបុណ្យពាក់កណ្ដាលសាសនាពុទ្ធសករាជ2500គ្រិស្តសករាជ1957ពិធីបុណ្យឯករាជ្យជាតិនៅក្នុងពិធីទទួលបដិសណ្ឋារកិច្ចលោក Charles de Gaulle ប្រធានាធិបតីបារាំងឡាយូរម្ដងល្ខោនខោវត្តស្វាអណ្ដែតត្រូវគេអញ្ជើញទៅសម្ដែងតាមសហគមន៍ដទៃទៀតដើម្បីបណ្ដេញឧបទ្រពចង្រៃនិងជំងឺដំកាត់ផ្សេងៗល្ខោនខោវត្តស្វាអណ្ដែតមានប្រជាប្រិយភាពរហូតដល់មានការផ្សព្វផ្សាយនៅតាមវិទ្យុជាតិប៉ុន្តែប្រជាប្រិយភាពរបស់ល្ខោនខោហាក់ចុះថមថយទៅវិញនៅពេលដែលវិទ្យុជាតិលែងចាក់ផ្សាយល្ខោនខោលហើយបែរជាមកចាក់ផ្សាយល្ខោនបាសាក់គឺល្ខោនដែលនាំចូលពីកម្ពុជាក្រោមមកដែនដីកណ្ដាលនៅក្នុងទសវត្សរ៍1930ដោយសារតែការសម្ដែងល្ខោនខោលនៅវត្តស្វាអណ្ដែតជាប់ជាមួយនឹងបរិបទកិច្ចពិធីទើបអ្នកស្រាវជ្រាវទាំងខ្មែរនិងបរទេសចាប់អារម្មណ៍ខ្លាំងទៅលើមរតកដ៏រស់រវើកមួយនេះជាប្រពៃណីការសម្ដែងដ៏សំខាន់របស់ល្ខោនខោលវត្តស្វាអណ្ដែតគឺតែងតែធ្វើឡើងនៅរៀងរាល់ក្រោយចូលឆ្នាំបន្តិចអាស្រ័យលើការស្រស់ស្រួលគ្នារវាងគ្រូល្ខោននិងចាស់ទុំនៅក្នុងភូមិកាលពីមុនការសម្ដែងនោះមានរយៈពេល7យប់តែសប្តាហ៍ថ្ងៃគឺបន្ថយមកត្រឹមតែ4យប់តែប៉ុណ្ណោះដោយរាប់បញ្ចូលទាំងថ្ងៃហោមរោងឬសំពះគ្រូផងដែរការសម្ដែងនាឱកាសនោះហាក់ដូចជាកាតព្វកិច្ចរបស់អ្នកស្រុកអ្នកភូមិទាំងអស់គ្នាដែលត្រូវចូលរួមទាំងធនធានទាំងកម្លាំងអ្នកដែលត្រូវសម្ដែងនោះទៀតសោតគឺជាអ្នកភូមិពុំមែនជាអ្នកមានអាជីពផ្នែកសិល្បៈនោះឡើយអ្នកធ្លាប់សម្ដែងរមែងមកសម្ដែងបន្តទៀតហើយអ្នកទាំងអស់នោះហាក់មានគំនិតថាជាកាតព្វកិច្ចសង្គមតម្រូវឲ្យមកចូលរួមនៅក្នុងពិធីសម្ដែងទោះបីជាពួកគាត់ត្រូវបានចាក់ចេញពីភូមិទៅប្រកបមុខរបរនៅទីឆ្ងាយយ៉ាងណាក៏ដោយហេតុដូច្នេះហើយអ្នកស្រុកនៅទីនោះទាំងព្រះសង្ឃទាំងក្រហមចាត់ទុកល្ខោននេះគឺជាមរតកវប្បធម៌ដ៏មានតម្លៃរបស់សហគមន៍ខ្លួនហើយបានខិតខំព្យាយាមការពារតាមលទ្ធភាពដែលអាចធ្វើទៅបានបើទោះជាជួបប្រទះនៅការលំបាកនិងខ្វះខាតយ៉ាងណាក៏ដោយនៅមុនទសវត្សរ៍ឆ្នាំ1970ក្រុមល្ខោនខោវត្តស្វាអណ្ដែតទទួលការទំនុកបម្រុងពិសេសខាងសម្លៀកបំពាក់សម្ដែងពីព្រះបរមរាជវាំងប៉ុន្តែពេលក៏កើតឡើងមកវិញក្រោយរបបខ្មែរក្រហមក្រសួងវប្បធម៌ជាអ្នកឲ្យខ្ចីសម្លៀកបំពាក់សម្ដែងដល់ក្រុមល្ខោននេះในที่สุดเมื่อละโวอยุธยาและสุพรรณภูมิรวมตัวกันก็ค่อยๆเติบโตเป็นกรุงศรีอยุธยาในยุคอยุธยาตอนต้นยังมีอิทธิพลอารยธรรมเขมรโบราณอยู่มากกรุงศรีอยุธยาที่เริ่มต้นด้วยพระเจ้าแผ่นดินมีพระนามว่ารามาธิบดีคือความเป็นพระรามมาจากละโวก็พูดภาษาเขมรไงใช้วัฒนธรรมขอมไงอยู่ในอยุธยาไงอ้าวถ้างั้นอยุธยาสมัยแรกยังไม่เป็นไทยก็ยังเขาไม่ได้บอกว่าเขาเป็นไทยเขาเพิ่งมาเป็นสมัยหลังเมื่อสุพรรณยกทัพมายึดอยุธยาสุพรรณเนี่ยเขาพูดภาษาไทยตระกูลไทยแต่ยังไม่ได้เรียกตัวเองว่าคนไทยเรียกหรือยังก็ไม่ทราบไม่มีหลักฐานเมื่อมายึดได้ราชสำนักก็เปลี่ยนจากพูดภาษาเขมรเป็นพูดภาษาไทยแล้วยกย่องภาษาเขมรเป็นราชาศัพท์ไอ้คนเหล่านี้เนี่ยเรายังไงต้องยอมรับทั้งมอญทั้งเขมรว่าคือจะไปดูถูกเขาไอ้นั่นนะครูเรานะมึงเรียนรู้เทคนิคเหล่านี้มาจากไหนคำตอบคือนี่คนที่เขาอยู่มาก่อนจะเป็นมอญก็ตามเขมรก็ตามหลายท่านในที่นี้อาจจะไม่ทราบก็ได้นะฮะเดินดำเนินเป็นภาษาเขมรนะครับถ้าเขมรคืนเนี่ยเราต้องย่างกับก้าวสมเด็จเป็นคำเขมรถ้าทวงคืนเนี่ยโอ้โหวุ่นมากเลยนะครับมันวุ่นไปหมดเลยนะครับเหมือนบอกว่าโรมันนะฮะคนอิตาลีทวงคำลาตินคืนจากอังกฤษภาษาอังกฤษพูดไม่ได้เลยนะครับ unspeakable นะครับเหมือนภาษาไทยเนี่ยพูดไม่ได้นะครับถ้าไม่มีภาษาเขมรคำว่าก้อเนี่ยเสร็จแล้วล่ะนะฮะเขาเอาก้อคืนเนี่ยนะครับก็
เรายืมมาใช้เยอะนะครับเรายืมมาใช้เยอะคำเขมรนะครับอักษรเขมรตัวเลขเขมรแต่เราก็บอกว่ามันเป็นไทยไปหมดแล้วอะไรทำนองเนี้ยนะครับเพราะฉะนั้นเวลาผมได้ยินคนพูดว่าให้ใช้เลขไทยเนี่ยผมจะหงุดหงิดและรำคาญมากวันหนึ่งเมื่อตระกูลไทยลาวมันเป็นใหญ่ขึ้นเป็นพระเจ้าแผ่นดินมันก็ประดิษฐ์พัฒนาเป็นอักษรไทยขึ้นมาไม่ใช่ประดิษฐ์ขอโทษก็คือปรับตัวเขมรให้เป็นเรียกว่าตัวไทยเพราะฉะนั้นมันจึงยังคงเคล้าอักษรเขมรอยู่เป็นคำเป็นตัวเลข1 ถึงเลข 9เป็นเลขเขมรมีมาก่อนที่จะมีคนไทยชัดไหมครับชัดนะครับហើយសង្ឃឹមថាម្ចាស់เพจអាស៊ានมองไทยនឹងបានមើលវីដេអូមួយនេះហើយពេលខ្លះបានមើលហើយប៉ុន្តែធ្វើដូចមិនបានមើលក៏ថាបានដែរមនុស្សដេកប៉ិតប្រកបហើយវាស្រួលដាស់ទេតែមនុស្សធ្វើដេកនឹងពិបាកដាស់នឹងហ្មងពេលខ្លះមិនយល់ច្រឡំទេប៉ុន្តែចង់យល់ច្រឡំច្រើនជាងគិតទៅពិបាកដែរនឹងហើយពេលដែលកើតចំនួនម្ដងខ្ញុំអាណិតតាបងប្អូនខ្មែរយើងដែលកំពុងតែធ្វើការនៅប្រទេសគេទេព្រោះលើកមុនដូចជាមានឮថាត្រូវបានគេបញ្ឈប់ពីការងារព្រោះតែរឿងរ៉ាវចម្រូងចម្រាសថៃខ្មែរនឹងផងបាទតកែថៃគេធំជាងយើងគេបញ្ឈប់បុគ្គលិកដែលជាជនជាតិខ្មែរអញ្ចឹងណាយ៉ាងណាមិញការព្យាយាមបាទការពារនៃវប្បធម៌និងកេរ្តិ៍ឈ្មោះរបស់កម្ពុជាពួកយើងត្រូវតែធ្វើហើយសម្រាប់ខ្ញុំវិញនៅតែឈរលើគំនិតមួយដដែលការឆ្លុះប្រកែកគ្នាតតាំងគ្នានៅតាមបណ្ដាញសង្គមឬបណ្ដាញសារព័ត៌មាននានាគឺយើងធ្វើអស់រយៈកាលយូរមកហើយបើសិនជាវាបានផលហ្នឹងគឺម្លេះវាមិនបន្តបញ្ហាមកដល់ពេលបច្ចុប្បន្នទេរឿងដែលធ្វើឲ្យពួកយើងរឹងមាំពិតប្រាកដហ្នឹងគឺធ្វើមិនក៏ដោយរុញឲ្យកូនខ្មែរទំពាំងស្នងឫស្សីហើយនឹងប្រជាពលរដ្ឋទូទាំងប្រទេសរៀនសូត្រឲ្យបានខ្ពង់ខ្ពស់មានចំណេះដឹងឲ្យខ្លាំងចេះប្រវត្តិសាស្ត្រខ្លួនឯងឲ្យច្បាស់ចេះឲ្យច្រើនភាសាធ្វើម៉េចឲ្យពិភពលោកទទួលស្គាល់នៃសមត្ថភាពមនុស្សរបស់យើងបាទប្រជាពលរដ្ឋកម្ពុជាគឺជាប្រទេសកម្ពុជាប្រជាពលរដ្ឋរបស់យើងមានវត្តមាននៅទីណាទីនោះឯងគឺជាកម្ពុជាដូច្នេះទេខ្ញុំគិតថាពួកយើងគួរតែយកពេលវេលាទាំងអស់ហ្នឹងមកបដោតទៅលើថាតើទំពាំងស្នងឫស្សីរបស់ខ្មែរនាពេលបច្ចុប្បន្នគាត់កំពុងតែធ្វើអ្វីគាត់គិតគូររឿងអ្វីហើយតើគាត់កំពុងតែដើរផ្លូវត្រូវឬក៏ខុសប្រសើរជាងយកពេលវេលានាំគ្នាមកឈឺចាប់ហើយនឹងឆ្លោះគ្នានៅតាមបណ្ដាញសង្គមខ្ញុំគិតថាយើងនាំគ្នាចេញសកម្មភាពតែម្ដងល្អជាងមិនយូរទេយើងប្រើរយៈពេលត្រឹមតែ1ឆ្នាំទៅ5ឆ្នាំឬក៏10ឆ្នាំក៏ថាបានដែរនៅក្នុងសម័យនេះគឺសម័យ technology សម័យ internet ដូច្នេះការរៀនសូត្រការបណ្ដុះបណ្ដាផ្នែកកំណត់នានាគឺមិនលំបាកទេចំណុចមួយនេះវាអាចជាកំណត់បំផុសបំផុលដើម្បីធ្វើឲ្យប្រជាពលរដ្ឋខ្មែររួបរวมគ្នានិងព្យាយាមកសាងអនាគតរបស់ប្រទេសជាតិយើងឲ្យរឹងមាំទាំងអស់គ្នាប្រសើរជាងចំណាយពេលវេលាទៅចាប់អារម្មណ៍រឿងដែលអត់ប្រយោជន៍ឬក៏រឿងគ្រួសារអ្នកដទៃសម្រាប់អ្នកទាំងអស់គ្នាវិញយល់យ៉ាងណាដែរចំពោះអត្ថបទមួយនេះចូលរួមមតិយោបល់ទាំងអស់គ្នាអរគុណច្រើនក្នុងការតាមដានវីដេអូឃ្លីបមួយនេះខ្មែរស្រឡាញ់ខ្មែរប្រជាជនខ្មែរគឺជាប្រទេសជាតិខ្មែរថែរក្សាប្រៃឲ្យគង់នោះយើងមិនខ្វះអស់ដុតនោះឡើយវីដេអូនេះនាំមកជូនលោកអ្នកដោយសេវាកម្មកែសម្រស់ពី DR Professional Fox Eye លើកខ្ទង់ច្រមុះ Barbie Premium ស្នាមញញឹមនៃបបោមាត់ Grand Leaf សេវាកម្មទាញស្បែកមុខការព្យួរសេរ៉ូមិនសុទ្ធជាតិពុលធ្វើឲ្យស្បែកសស្រស់ថ្លាព្រមទាំងសេវាកម្មព្យាបាលជំងឺសើស្បែកមិនថាមុនជាំអាចរុយឬក៏សង្វារនានា DR Professional មាន8សាខាឬក៏លោកអ្នកអាចទាក់ទងបានដើម្បីប្រឹក្សាមុនអញ្ជើញមកទទួលសេវាកម្មតាមលេខទូរស័ព្ទនេះ DR Professional ឈានទៅរកការរស់នៅជាមួយនឹងភាពជឿជាក់មួយកម្រិតទៀតទាំងអស់គ្នា